ីឆ្វេងយល់តាមដានការអនុវត្តច្បាប់និងគោលនយោបាយនានារបស់រាជរដ្ឋាភិបាលគណៈកម្មការសុខាភិបាលសង្គមគិច្ចអតីតយុវជនយុវនីតិសម្បទាការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងកិច្ចការនារីនៃព្រឹទ្ធសភាគណៈកម្មការទី8ដឹកនាំដោយលោកជំទាវមានសំអានប្រធានគណៈកម្មការបានអញ្ជើញជួបពិភាក្សាការងារជាមួយនឹងឯកឧត្តមមុំសឿនអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងឯកឧត្តមឈៀងឡាក់ប្រធានក្រុមប្រឹក្សាខេត្តដើម្បីឆ្វេងយល់អំពីការផ្សព្វផ្សាយច្បាប់និងការអនុវត្តច្បាប់ពាក់ព័ន្ធនឹងវិស័យជាសមត្ថកិច្ចរបស់គណៈកម្មការនៅសាលប្រជុំសាលាខេត្តស្ទឹងត្រែងនាព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2020ក្នុងឱកាសនោះលោកជំទាវមានសំអានបានមានប្រសាសន៍ពំនាំផ្ដាំផ្ញើសួរសុខទុក្ខពីថ្នាក់ដឹកនាំព្រឹទ្ធសភានិងសមាជិកសមាជិកាព្រឹទ្ធសភាជូនចំពោះថ្នាក់ដឹកនាំអាជ្ញាធរមានសមត្ថកិច្ចនិងបងប្អូនប្រជាពលរដ្ឋទូទាំងខេត្តស្ទឹងត្រែងលោកជំទាវបន្តថាក្នុងអំឡុងពេលចន្លោះសម័យប្រជុំព្រឹទ្ធសភាគណៈកម្មការនានារបស់ព្រឹទ្ធសភាត្រូវចុះឆ្វេងយល់និងតាមដានការអនុវត្តច្បាប់និងគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលអនុវត្តនៅថ្នាក់ជាតិតាមក្រសួងស្ថាប័ននានានិងនៅថ្នាក់ក្រមជាតិដូចក្នុងឱកាសនេះគណៈកម្មការទី8ព្រឹទ្ធសភាបានចុះមកខេត្តស្ទឹងត្រែងនាពេលនេះគឺដើម្បីឆ្វេងយល់អំពីការអនុវត្តច្បាប់នានាដែលពាក់ព័ន្ធនឹងវិស័យជាសមត្ថកិច្ចរបស់គណៈកម្មការប្រមូលនៅបញ្ហាលំបាកនិងសំណូមពរនានារបស់អាជ្ញាធរមូលដ្ឋានមកធ្វើការសិក្សាស្រាវជ្រាវនិងរាយការណ៍ជូនថ្នាក់ដឹកនាំព្រឹទ្ធសភាព្រមទាំងពំនាំនៅសំណូមពររបស់អាជ្ញាធរខេត្តមន្ទីរយកទៅជំរាបជូនដល់ក្រសួងឬស្ថាប័នដែលមានការពាក់ព័ន្ធដើម្បីចូលរួមរិះរកគ្រប់មធ្យោបាយដោះស្រាយឯឧត្តមមុំសឿនអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងបានសម្ដែងនៅគៀវរៈស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានគណៈប្រតិភូដែលបានឆ្លៀតពេលវេលាដ៏មមាញឹកអញ្ជើញមកបំពេញបេសកកម្មនៅខេត្តស្ទឹងត្រែងនាពេលនេះឯឧត្តមអភិបាលខេត្តបានជម្រាបជូនគណៈប្រតិភូអំពីទីតាំងភូមិសាស្ត្រដោយខេត្តស្ទឹងត្រែងបច្ចុប្បន្នរៀបចំបែងចែកជា6ក្រុងស្រុក34ឃុំសង្កាត់និងមាន128ភូមិក្នុងនោះមានស្រុកបង្កើតថ្មីចំនួន1គឺស្រុកបូរីអូស្វាយសែនជ័យដោយខេត្តមានប្រជាជនសរុប 158,567 នាក់ស្មើនឹង 37,131 គ្រួសារឯឧត្តមអភិបាលខេត្តបន្តទៀតថាវិស័យសុខាភិបាលរបស់ខេត្តមានមន្ទីរបង្អែកចំនួន1កន្លែងមណ្ឌលសុខភាព14កន្លែងប៉ុស្តិ៍សុខភាព3កន្លែងជាមួយគ្នានេះខេត្តស្ទឹងត្រែងបានចូលរួមអនុវត្តវិធានការក្នុងអំឡុងពេលប្រយុទ្ធនឹងជំងឺ COVID-19 គឺការស្រាវជ្រាវស្វែងរកប្រជាពលរដ្ឋជាពលករមកពីក្រៅប្រទេសធ្វើការចាត់តាឡីស័កការធ្វើតេស្តសំណាក់វត្ថុវិភាគនិងការឃោសនាអប់រំដល់ប្រជាពលរដ្ឋក្នុងគ្រប់មូលដ្ឋានព្រមទាំងអនុវត្តកម្មវិធីប្រយុទ្ធនឹងជំងឺឆ្លងជំងឺគ្រុនចាញ់និងគ្រុនឈាមទន្ទឹមនឹងនេះដែរខេត្តបានពង្រឹងពង្រីកការអនុវត្តការងារកិច្ចការនារីនិងលើកកម្ពស់សមភាពនិងសមធម៌ Gender ប្រកបដោយបរិយាបន្នតាមរយៈការគាំទ្រកិច្ចអន្តរាគមន៍ការបណ្ដុះបណ្ដាលជំនាញមូលដ្ឋានដល់ស្ត្រីនៅមជ្ឈមណ្ឌលអភិវឌ្ឍន៍ស្ត្រីខេត្តបានបង្កើតមុខរបរការផ្ដល់ទុននិងការដោះស្រាយការលំបាកដល់ស្ត្រីមេគ្រួសារក្មេងស្រីកុមារកំព្រានិងជនងាយរងគ្រោះផងដែរនៅក្នុងឱកាសនោះមានមន្ទីរនិងអង្គភាពពាក់ព័ន្ធក៏បានរាយការណ៍ជូនគណៈកម្មការទី8ព្រឹទ្ធសភាអំពីលទ្ធផលការងារសំខាន់ៗដែលសម្រេចបាននាពេលកន្លងមកព្រមទាំងបញ្ហាប្រឈមមួយចំនួនដែលបានជួបប្រទះជូនសមាជិកសមាជិកាគណៈកម្មការបានជ្រាបផងដែរដែលពាក់ព័ន្ធទៅនឹងវិស័យជាសមត្ថកិច្ចរបស់គណៈកម្មការទី8ព្រឹទ្ធសភាក្នុងនាមគណៈកម្មការទី8ព្រឹទ្ធសភានិងក្នុងនាមលោកជំទាវផ្ទាល់លោកជំទាវមានសំអាងបានថ្លែងនឹងការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះអាជ្ញាធរខេត្តនិងមន្ទីរពាក់ព័ន្ធដែលបានខិតខំប្រឹងប្រែងបំពេញការងារតាមទូនីតិភារកិច្ចរបស់ខ្លួនក្នុងការផ្ដល់សេវាជូនប្រជាពលរដ្ឋបានយ៉ាងល្អប្រសើរទាំងសេវារដ្ឋបាលនិងសេវាថែទាំសុខភាពព្រមទាំងធ្វើឲ្យខេត្តមានការរីកចម្រើនឈានទៅមុខយ៉ាងឆាប់រហ័សនិងមានការអភិវឌ្ឍលើគ្រប់វិស័យចំពោះបញ្ហាប្រឈមទាំងឡាយដែលខេត្តបានលើកឡើងនោះគឺទាមទារឲ្យខេត្តត្រូវតែចូលរួមដោះស្រាយជាមួយគ្នាដើម្បីឲ្យមន្ទីរពាក់ព័ន្ធមានលទ្ធភាពពេញលេញក្នុងការបំពេញភារកិច្ចរបស់ខ្លួនឲ្យទាន់ពេលវេលាក្នុងការបំពេញភារកិច្ចបម្រើប្រជាពលរដ្ឋនិងផលប្រយោជន៍របស់ប្រទេសជាតិចំណែកឯបញ្ហាប្រឈមនិងសំណូមពរវិញគណៈប្រតិភូគណៈកម្មការទី8ព្រឹទ្ធសភានឹងធ្វើរបាយការណ៍រាយការណ៍ដាក់ជូនគណៈកម្មាធិការអចិន្ត្រៃយ៍ព្រឹទ្ធសភាក្រសួងមានសមត្ថកិច្ចដែលមានការពាក់ព័ន្ធ
ដើម្បីចូលរួមទប់ស្កាត់ជំងឺឆ្លងកូវីដ-19 ដែលកំពុងរីករាលដាលក្នុងពិភពលោកសូមេត្តាប្រកាន់ខ្ជាប់នូវអនាម័យខ្លួនប្រាណតាមការណែនាំរបស់ក្រសួងសុខាភិបាលយើងភ្លេចកូវីដ-19ប៉ុន្តែជំងឺកូវីដ-19មិនអាចភ្លេចយើងទេសូមេត្តាសហការចូលរួមអនុវត្តទាំងអស់គ្នាដើម្បីការពារមិនឲ្យជំងឺកូវីដ-19នេះឆ្លងចូលសហគមន៍យើងបានជាដាច់ខាតដើម្បីសុវត្ថិភាពសុខភាពទាំងអស់គ្នា